Hello everyone បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកមើលមេរៀនរបស់យើងមួយទៀតទាក់ទងទៅនឹងការប្រើប្រាស់ preposition in on ហើយនិង at បាទអញ្ចឹង in on at នេះឈ្មោះរបស់វាគឺ preposition of time អូខេ preposition of time បានន័យថាវាជាឆ្នប់បើយើងប្រើជាខ្មែរថាជាធ្នាក់បាទ preposition ហ្នឹងគឺជាធ្នាក់ដែលយើងប្រើជាមួយនឹងពេលវេលាបាទអូខេអញ្ចឹងយើងសូមចូលទៅតេស្ត2សំណួរបាទអញ្ចឹងមុនដំបូងខ្ញុំមាន2សំណួរសម្រាប់តេស្តទាំងអស់គ្នាសិនអូខេអញ្ចឹង I always get up ថ្ងៃនេះមានខ្ញុំមានជម្រើស3in on ហើយនិង at ហើយជម្រើសមួយដែលត្រឹមត្រូវទាំងអស់គ្នារើសមើលថាមួយណាដែលត្រឹមត្រូវ6 am អូខេអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ at អូខេ I always get up at 6 am បាទយើងប្រើ at ដោយសារតែ6 am ហ្នឹងគឺជា time គឺជាម៉ោងអញ្ចឹងយើងប្រើជាមួយម៉ោងគឺយើងប្រើ preposition at ប្រយោគទី2 My birthday is February in February on February or at February ចាមួយណាជាចម្លើយដែលត្រឹមត្រូវអាច stop video សិនក៏បានរនឹកសិនអូខេអញ្ចឹងខ្ញុំសូមបង្ហាញចម្លើយដែលត្រឹមត្រូវគឺ in បាទ My birthday is in February បាទចឹងមូលហេតុដែលយើងប្រើ in គឺ February គឺជាខែគឺជា month month ចឹងឲ្យតែយើងប្រើនៅមុខខែគឺយើងប្រើ preposition in អូខេខុសពីម៉ោងបើប្រើនៅមុខម៉ោងគឺយើងប្រើ preposition at អូខេតោះយើងចូលទៅមេរៀនតែម្ដងចំពោះ preposition in យើងប្រើសម្រាប់ longer periods period នឹងអំឡុងពេលរយៈពេលណាបាទគឺយើងប្រើសម្រាប់រយៈពេលវែងបាទ in នឹងប្រើសម្រាប់រយៈពេលវែងឧទាហរណ៍ថា in 2010 okay in 18th century in the 1960s in February in ice age បាទអញ្ចឹងយើងមើលសិតតែជាអំឡុងពេលដែលវែងដូចជាឆ្នាំដូចជាសតវត្សដូចជាអីជាដើមអញ្ចឹងយើងមើលមកអាហ្នឹងខ្ញុំព្យាយាមប្រែឲ្យស្រួលងាយយល់ស្ដាប់បានប៉ុន្តែវាពិបាកនៅក្នុងការប្រែឲ្យសុក្រិត 100% អញ្ចឹងខ្ញុំសូមប្រើពាក្យក្នុងបាទក្នុងឆ្នាំ2010 okay in 2010ក្នុងឆ្នាំ2010ដល់ពេល in 18th century ក្នុងសតវត្សទី18បាទ in the 1960s ក្នុងទសវត្សទី60 in February ក្នុងខែកុម្ភៈបាទ in ice age នៅក្នុងយុគតកបាទអ្នកគ្នាស្គាល់ហើយណា ice age យុគតកគឺជាយុគសម័យដែលផែនដីចុះត្រជាក់ខ្លាំងដែលគ្របដណ្ដប់ទៅដោយទឹកកកហើយតាំងពីមុនសម័យបុរេប្រវត្តិទៀតអញ្ចឹងវាយូរលង់ណាស់មកហើយ ice age អូខេអញ្ចឹងនេះយើងប្រើប្រាស់ in គឺសម្រាប់រយៈពេលដែលវែងដូចជាខែឆ្នាំសតវត្សទសវត្សអីជាដើមហ្នឹងបាទអញ្ចឹងយើងចូលទៅមួយទៀតគឺការប្រើប្រាស់ on យើងប្រើសម្រាប់ days and dates ប្រើជាមួយថ្ងៃហើយនិងកាលបរិច្ឆេទបាទថ្ងៃទីបាទអញ្ចឹងយើងមានដូចជា on Tuesday on Sunday on Christmas on my birthday on the 5th of April បាទអញ្ចឹងយើងប្រែមកនៅថ្ងៃអង្គារon Tuesday នៅថ្ងៃអង្គារ on Sunday នៅថ្ងៃអាទិត្យ on Christmas នៅថ្ងៃបុណ្យណូអែល on my birthday នៅថ្ងៃកំណើតរបស់ខ្ញុំដល់ពេល on the 5th of April នៅថ្ងៃទី5ខែមេសាបាទ
chẳng mà đòn tiết on cứ pra sầm rạp ngày hay nắng cao bạc để chèn bà chẳng nhiều mờ mó đôi chỉ Christmas nó cứ chỉ ngày bòn chẳng nhiều pra on đã và về my birthday nó cứ chỉ ngày đã vì chỉ ngày birthday ngày khô cầm lá yeah chẳng cả lại ní bà sân chỉ dân pra nó mục khai ọt miền ngày tí tế cứ dân pra in April bạn đã về miền ngày tí nó mục khai chẳng những pra on nó mục ngày tí on the 5th of April dạ cái lại ní có chấm năm đấy bắt đầu một tiết cứ at bà at cứ dân pra sầm rạp time of the day dạ bel về liên này một ngày và dân mơ mơ ở với tới chỉ time of the day nè đôi chỉ at night at sunrise at bedtime at noon at 11:30 p.m. và at night nó dân pra thầm ấy cứ nó pel dọc nè và at night pel dọc at sunrise pel ngày ra at bedtime pel chiều kén at noon pel ngày trắng at 11:30 នៅម៉ោង 11 យប់បាទអញ្ចឹងនេះជាការប្រើប្រាស់របស់ at នៅមុខ time of the day នៅមុខពេលវេលានៃមួយថ្ងៃបាទអូខេហើយនឹងនៅមុខម៉ោងផងដែរបាទម៉ោងអូខេអញ្ចឹងការប្រើប្រាស់ in on at អញ្ចឹងយើងមានតែប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងរៀនបានពីវីដេអូនេះច្រើនបាទអញ្ចឹងអរគុណសម្រាប់ការទស្សនាតាំងពីដើមរហូតមកហើយអ្នកគ្នាដែលជាអ្នកថ្មីជួយ subscribe ម្នាក់មួយផងដើម្បីបានទទួលវីដេអូយ៉ាមេរៀនថ្មីហើយបើសិនជាចូលចិត្តវីដេអូនេះអាចជួយចែករំលែកទៅមិត្តភ័ក្តិអរគុណជួបគ្នានៅវីដេអូបន្ទាប់